មានបញ្ហាតិចកន្លែងក្រោមជាបញ្ហាឥឡូវយើងគាស់បិទថ្មីភ្ញៀវបាទអត់ឲ្យមានបញ្ហាអញ្ចឹងទេបាទហើយបញ្ហាបច្ចេកទេសអញ្ចឹងគាស់5ស្លឹកចោលបិទឡើងវិញនិយាយរួមអត់មានធ្វើឲ្យភ្ញៀវអឺទាស់ចិត្តទេបាទទាស់កន្លែងណាគាស់ចោលកន្លែងហ្នឹងបិទថ្មីបាទអានេះអក្សរផុសមានភ្លើងបាទបុនយងប្រណិតកាត់ដេរនៅខាងផ្លូវភ្លោះសាអូស័យបាទឥឡូវយើងអឺចិត្តរួចហើយបាទយើងនៅសល់ប្រហែលមួយស្លឹកទៀតយើងធ្វើការបិទអូសធ្នេបាទអូសធ្នេហើយគឺយើងបិទអាស័យដ្ឋានរួចរាល់បាទគឺនៅអាខាងក្នុងមួយឈុតទៀតបាទ ត្រូវការធ្វើស្លាកកាបូនអក្សរអ៊ីណុកភ្លើងអី logo ក្បាច់ខ្មែរធម្មតាអីក៏បានដែរ។ OK អរគុណច្រើន។